សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចង់ធ្វើការបង្ហាញជូនពី Canon G7X Mark II យើងបង្ហាញជូនពីរបៀបថតរូបស្អាតស្អាតហើយ Canon នេះដែរជាផលិតផលរបស់ប្រទេសជប៉ុនងាយជាដំបូងឡើងយើងមកស្គាល់សតខាត់នៅខាងក្រៅតិចតិចនេះដែរគឺប៊ូតុងflash ព្រោះយើងអូន off បិទបើកសិននេះគឺ flash វាបិទវាគាត់នៅសកតវាមកងាយហើយនេះសតខាត់សូមចេញសូមចូលហើយនេះវាមានកម្មវិធីច្រើននៅលើហ្នឹងកម្មវិធីនេះដែរយើងពេលដែលយើងកាត់មកមួយវាប្រាប់យើងថាកម្មវិធីហ្នឹងថតអីវាសូអសលើទាំងអស់តែនេះយើងបង្ហាញជូនកម្មវិធីថតរូបស្អាតគឺមានកម្មវិធី SN ហ្នឹងដែរសម្រាប់អ្នកចូលចិត្តថតសែហ្វីអីចឹងណាថតរូបស្អាតហើយក្នុងហ្នឹងវាមានឲ្យយើងជ្រើសច្រើនតែកម្មវិធីនៅខាងក្នុងនេះនិងនៅខាងក្រៅនេះគឺដូចគ្នាទេនេះនេះថតដោយថាក់យើងអូនអស់វាហើយកន្លែងនេះគឺសម្រាប់ចង់បានស្បែកម៉ត់ស្បែកអីយើងស្រីឡើងទៅខាងនេះគឺពលឺចង់បានពលឺខ្លាំងពលឺតិចយើងស្រីនៅនឹងទៅខាងនេះតាក់ទៅនឹងពលឺ background ចង់បានពលឺខ្លាំងពលឺតិចអីណាចូលតាមហ្នឹងទៅក្នុងportrait នេះក៏កម្មវិធីថតរូបស្អាតដែរគ្រាន់ថាវាជួយបានដល់ពលឺអញ្ចឹងយើងត្រឡប់មក share portrait វិញយើងតេសជាមួយនឹង model ជ្រូកយើងក្នុងការថតគឺអញ្ចឹងណាយើងត្រូវចុចឲ្យវាលោតចំណុច focus មួយសិនចាំយើងចុចថតបើកាលណាយើងចុចយកហ្មងប្រៀបដូចយើងអត់បានត្រៀមខ្លួនអញ្ចឹងណាគឺរូបភាពដែលយើងថតពី Canon G7X Mark II នេះយើងអាចប្រើ zoom បានហើយយើងនឹងធ្វើការបង្ហាញជូនពីរបៀប share wifi តែយើងហា share រូបពី camera មកទូរស័ព្ទត្រូវយើងត្រូវ download កម្មវិធី camera Canon connection ទើបយើងអាច share បានហើយយើងអាចបញ្ចូលរូបមួយសិនមកចូលសតខាត់ Wi-Fi នេះវាលោតមកបែបនេះនេះកាមេរ៉ាថ្មីយើងយកអូដាក់ឈ្មោះវា device វា G7X Mark II ដែរឬក៏យើងចង់ដូរដាក់ឈ្មោះយើងក៏បានអូខេមកយកទូរស័ព្ទ add device នេះវាសូមកទាំង password ទាំងអីយើងចូលទៅក្នុង setting របស់ទូរស័ព្ទដៃចូលទៅ Wi-Fi on វាមកវាលោតក្នុង G7X Mark II មកនេះ G7X Mark II ហើយយើងវាយ password ដែលវាសូនៅលើនេះវាយចូលមកចូលនេះវាជាប់ហើយលោកសញ្ញាគ្រីបែបនេះមានន័យថាវាស្គាល់គ្នាហើយយើងចូលមកកម្មវិធីរបស់ Canon វានឹងលោត G7X Mark II មក select លោត G7X Mark II ហើយមកមើលនៅលើកាមេរ៉ារបស់យើងវិញម្ដងសួយនេះ operate អីយើងចេះអីតាមហ្នឹងទៅនេះហើយបើយើងយកសែននេះសែនតាមរូបហ្នឹងឯងសែនតែរូបមួយមួយឯងចឹងយើងចូលមកក្នុងកម្មវិធីដែលយើង down វិញនេះ image on camera យូរវាមកហើយយើងវាមានរូបច្រើនយើងអាច select យកតែរូបដែលយើងចង់បានហើយ save នោះវាមានជម្រើសឲ្យយើងទៀតយើងចង់បាន file shot នឹង scene ឬក៏ចង់បន្ថយ file នឹងតែសម្រាប់ខ្ញុំខ្លាចឆាប់ពេញទូរស័ព្ទចឹងណាចឹងខ្ញុំយកបថយបើយើងយករូបក្តិតធំអីយើងយក original size ទៅខ្ញុំយកមកធ្វើ post Facebook អីចឹងបថយតាមហ្នឹងហើយយើងត្រឡប់មកវិញនេះកម្មវិធីដែលយើងចូលចិត្តប្រើយើងថតរូបជុំគ្នា remote camera ចឹងណាយើងអាចបញ្ជាថតពីរបៀងពីជាថតដែលជាថតតាមទូរស័ព្ទដៃយើងដាក់ពេលថតយើងមើលមកអឺ
camera ở đây tới ná dương sợi tam năng tới hay tủ sạc đây nó đi còn ta remote chia thọt ai dương thọ đi nhỉ chẳng dương mơ hụt nơi lơ tủ sạc đây mình hay dương chia thọt tam địa tủ sạc đây đi score ấy nhỉ hụt đây dương chia thọt đi chân nhỉ hụt điên thọt nè hãy sell rồi lại đấy biết ba là toàn ơ cái việt đào ở háo dân châu mà khăn ông ai lọc bông một thọt luôn á thì việt lột mà được thọt dân chia thọt mà thế nhé bà à. Ok ca xe hộp bông khăn ông chi mình ít mặt thôi mình tập phần đăng ông côn này tập ngon khăn đi nhé.